บดายปากิจนแฮมซีแนนอายุ56ឆ្នាំមិនបានទទួលនៅភាពជោគជ័យនៅក្នុងការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិនៅក្នុងឆ្នាំនេះនោះទេបងប្អូនជាទីគោរពរាប់អានការប្រឡងមជ្ឈមសិក្សាទុតិយភូមិហៅការថាបាក់ដុំគឺបានប្រកាសលទ្ធផលនៅក្នុងនោះផងដែរធ្វើឲ្យសិស្សានុសិស្សមួយចំនួនដែលគាត់ទទួលបានលទ្ធផលជោគជ័យនៅក្នុងការប្រឡងពិតជាសប្បាយចិត្តយ៉ាងខ្លាំងនៅក្នុងនោះផងដែរគេក៏បានឃើញបេក្ខជនភេទស្រីដែលមានអាយុច្រើនជាងគេសម្រាប់ឆ្នាំ2023នេះក៏បានលេចវត្តមានមកចូលរួមប្រឡងដើម្បីជោគសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិមហិទ្ធបដោកដែលលោកស្រីគឺប្រកាសចង់បាននៅសញ្ញាបត្រនេះយ៉ាងខ្លាំងនិងដើម្បីបន្តការសិក្សាហើយនឹងមិនត្រឹមតែប៉ុណ្ណោះដើម្បីបន្តបង្កើតនៅអាជីវកម្មផ្ទាល់ខ្លួនជាដើមនោះពាក់ព័ន្ធជាមួយនឹងរឿងនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតទីបំផុតបេក្ខជនដែលមានអាយុច្រើនជាងគេនៅក្នុងការប្រឡងរយៈពេល2ដងនិង2ឆ្នាំជាប់ៗគ្នាឆ្នាំ2022និង2023គឺគាត់បានធ្លាក់ពីការប្រឡងហើយនៅក្នុងការធ្លាក់នេះផងដែរបានបង្កឲ្យមានការសោកស្ដាយយ៉ាងខ្លាំងអំពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមប៉ុន្តែយ៉ាងណាក៏ដោយគាត់នៅតែប្រកាសតស៊ូប្រឡងយកសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិឲ្យទាល់តែបានពាក់ព័ន្ធជាមួយនឹងបញ្ហានេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនប្រកាសជាបានជ្រាបហើយក្រោយពេលដែលបញ្ចប់ការប្រឡងអ្វីដែលកំពុងតែធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនោះគឺចាប់អារម្មណ៍ចំពោះបេក្ខជនដែលមានវ័យចំណាស់ជាងគេបានចូលរួមប្រឡងដើម្បីយកសញ្ញាបត្របាក់ឌុបឆ្នាំ2023នេះនៅក្នុងការប្រឡងនោះផងដែរទោះបីជាបេក្ខជនខាងលើមិនទទួលបាននូវភាពជោគជ័យក៏ដោយប៉ុន្តែដោយគេឃើញគាត់មានវ័យចំណាស់ជាងគេហើយមិនត្រឹមតែវ័យចំណាស់នោះទេគាត់ព្រមទាំងមានការខិតខំប្រឹងប្រែងតស៊ូនៅក្នុងជីវិតឯកជនរបស់គាត់ថែមទៀតផងករណីនេះហើយទើបបណ្ដាលឲ្យមានការអាណិតអាសូររបស់បេក្ខជនរូបនេះនឹងមិនត្រឹមតែអាណិតនោះទេជាពិសេសនោះแฟนចង់ឃើញគាត់ប្រឡងជាប់នៅសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិហៅថាបាក់ដូបសម្រាប់ឆ្នាំនេះប៉ុន្តែចុងក្រោយមិនទទួលបានលទ្ធផលដោយទៅនឹងការរំពឹងទុកនេះហើយទើបបណ្ដាលឲ្យម្នាក់មានការលើកឡើងផ្សេងគ្នាចំពោះរឿងរ៉ាវដែលបានកើតមានឡើងនៅពេលកន្លងទៅដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like